Bà Sư đây bổn sắc xa nó xa bằng ọc kia bà ngày ní chương một sắc xa nơi mê riêng thầm mây chỉ bằng to tiết bà chẳng ngày ní nhung xùm lược nơi consonant bằng thà chuyên trình nè chẳng bổn sắc xa nó xa bà hai chiếc đăng hai thà nơi khăn đông chuyên trình nè phía xa ông lê miên bà màn tù bà cái su bị gạ crom cả bị mê riêng đầm bốn mê riêng tì muối cứ chúng ban prap ôn rồi bằng hơi bà lấy một dương một sắc xa bằng to tiết cứ dương sắc xa từ lời chuyên trình nè dương ôn tới chạm tha gạ crom xí gạ crom dương được không gạ crom nó cứ miến chuyên trình nè hay nâng sạ bà dương đại chuyên trình nè phía sau ông lấy hai tha consonant chẳng chuyên trình nè nơi không phía sau khẽ cứ miền một phẩy mùi tú và chẳng nó không tu ni mùi cứ miền lồng nonประกอบ smile ទៅនឹងអក្សរខ្មែរបាទអញ្ចឹងខ្ញុំនឹងរៀបរាប់នៅខាងក្រោមនេះនៅក្នុងវីដេអូរបស់យើងអញ្ចឹងបងប្អូនត្រូវទៅស្វែងយល់ទាំងអស់គ្នាហើយបងប្អូនអាចយកសៀវភៅកត់ចំណាំបាទអញ្ចឹងនេះគឺជាជំនឿនៅក្នុងភាសាអង់គ្លេសមាន21ទូដោយដែលខ្ញុំបានធ្វើនៅក្នុងវីដេអូនេះបាទអញ្ចឹងមានពី B ទៅដល់ Z អាហ្នឹងសម្រាប់ព្យញ្ជនៈហើយស្រៈយើងនឹងមាននៅខាងក្រៅវីដេអូនេះបន្តទៀតបាទអញ្ចឹង letter យើងប្រែថាអក្សរឬក៏អក្ខរក្រមអក្សរ how to read បាទ how to read បានថារបៀបអានcompare to ខ្មែរបើថាស្មើទៅនឹងអក្សរខ្មែរបាទអញ្ចឹងស្មើនឹងអក្សរខ្មែរអញ្ចឹងបងប្អូនអានេះអានថា B បាទ B វាស្មើនឹង បឬក៏បបាទបត្រីស័ព្ទប C ស្មើនឹងអក្សរកឬក៏ខហើយនឹងសបាទ D ស្មើនឹងដ F បាទ F គឺហជាងវបានដល់ for បាទ for G ស្មើនឹងអក្សរចជួG បាទ G ឬក៏ G H បាទ H ឬស្មើនឹងអក្សរហ J ស្មើនឹងជួឬក៏ជួជាងយបាទជួឬជួណាអញ្ចឹងយើងបន្តមក K គឺកខខួរបាទ L ស្មើនឹងលM ស្មើម៉ N ស្មើនឹងណ P ស្មើនឹងបពផបាទ Q បាទ for ឬក៏ for ខជាងវ for ខជាងវ for បាទ R ស្មើនឹងរឬក៏របាទ S ស្មើសឬក៏ស T តតួ V វឬក៏វ W V ឬក៏វបាទ V និង W នេះគឺដូចគ្នា H មានកជាងសខ្សហជាងសខ្សហសបាទចឹងនឹងតោះបន្តិចបងប្អូនY ស្មើនឹង your ឬក៏ស្រៈ E ឬក៏ស្រៈ I បាទ Z ហជាងសសបាទសបាទចឹងនេះគឺជាជំនឿរបស់យើងហើយស្មើនឹងអក្សរខ្មែរដែលខ្ញុំបានធ្វើនៅក្នុងវីដេអូនេះបាទចឹងបងប្អូនគឺបានដឹងទាំងអស់គ្នាហើយបាទ
ឥឡូវយើងបន្តទៅមេរៀនបន្តទៀតបាទយើងទៅយល់ដឹងអំពីស្រៈម្ដងបាទនេះគឺស្រៈ vowel ចឹងស្រៈនៅក្នុងភាសាអង់គ្លេសមាន5ទូបាទចឹងមានអ្វីខ្លះបងប្អូនមើលនេះឃើញហើយបាទគឺ A ស្មើនឹងស្រៈ A ស្រៈ A ស្រៈ A E ស្មើនឹងស្រៈ I ឬក៏ A បាទ I ស្មើនឹងស្រៈ I ស្រៈ E ឬក៏ស្រៈ I ឬក៏ស្រៈ I បាទ E I I O ស្មើនឹង O ឬក៏ស្រៈ O ឬក៏ O តែម្ដងបាទ U O ឬក៏ U បាទអញ្ចឹងសម្រាប់មេរៀននេះខ្ញុំចែកចម្លែកទៅដល់បងប្អូនសិក្សាអនុសាសន៍តែប៉ុណ្ណេះបាទអញ្ចឹងរាល់ការខុសឆ្គងឬក៏ការបញ្ចេញនៅតង់អ្វីមួយបាទអញ្ចឹងក៏សូមខន្តីនៅអភ័យទោសដែរបាទអញ្ចឹងសង្ឃឹមបងប្អូននឹងធ្វើការរិះគន់ដើម្បីស្ថាបនានៅក្នុងវីដេអូនេះទាំងអស់គ្នាអញ្ចឹងសូមអរគុណនិងសូមគោរពលា